ាបន្តទៅទៀតនេះសូមជូនផ្ទាំងទស្សនីយភាពគោលសមុទ្រទឹកដោះសម្ដែងដោយសិល្បករសិល្បការនីនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈ